ឡាញ់ក្មួយបានហ្នឹងពួយគេមិនដែរអឺពួយអត់បានជាប់គុកអស់ហើយណាមិនមិនបានដឹងហ្នឹងឃើញតែបន្តិចចូលគុករាល់ថ្ងៃហ្នឹងជាប់បាយជាប់ទៅទៅឲ្យបងប្អូនវិញដេញគុកណោះអឺប៉ានេះរមោះមាត់ពីគ្រួសារសុបិនក្រូចថាគ្រួសារសុបិនជាប់ពន្ធនាគារមួយពូជបើអ្នកណាចង់ផ្សារសាច់ឈាមនឹងពួកគេច្បាស់ជាអាប់អោនកិត្តិយសមិនលេងតើការរមោះមាត់នេះប៉ិតដូច្នោះមែនទេតើវិញទៅថាបើមិនច្បាស់កុំរមោះមាត់ខុសរឿងពេកអាយយហើយយ៉ារមោះមាត់សូមលោកចាំទស្សនារឿងរថថ្ងៃអាទិត្យវេលាម៉ោង8ដល់ម៉ោង9យប់និងមានចាក់ផ្សាយជូនទស្សនាឡើងវិញនៅរឿងរថថ្ងៃច័ន្ទវេលាម៉ោង1ដល់ម៉ោង2រសៀលពី Night Color Production តាមរយៈកញ្ចក់ទូរទស្សន៍ MyTV តែមួយគត់